ម៉ាសាកាត់ស៊ូគឺជា ម៉ាសាកាត់ស៊ូនីស៊ីកាវ៉ាកើតនៅថ្ងៃទី14ខែមករាឆ្នាំ1956នៅឯតូតូរីជាកូនបើក្នុងចំណោមកូន5នាក់និងជាកូនប្រុសតែ1ឪពុករបស់គាត់គឺជាកម្មករដែលមានពេលតិចតួចបំណងសម្រាប់យកចិត្តទុកដាក់ទៅលើកូនរបស់គាត់ Nishikawa ភិកចានគឺរស់នៅជាមួយម្ដាយរបស់គាត់គណៈដែរបងប្អូនស្រីរបស់គាត់បានទៅតំបានសានអ៊ីននៅក្នុងระដូវរងាដើម្បីរកប្រាក់សម្រាប់ផ្គត់ផ្គង់ครូសានៅឆ្នាំ1962គាត់បានចោះឈ្មោះចូលរៀននៅសាលាបាក់ថមសិក្សាប៉ុន្តែគាត់មិនសូវបានចូលរៀននោះទេដោយសារតែតែងតែត្រូវបានគេបូលីជាញឹកញាប់ ដែលរៀនរាងគាត់ពីការចូលរួមក្នុងការសិក្សារបស់គាត់ទាំងស្រុងជីវិតរបស់គាត់នៅផ្ទះក៏លំបាក់ដូចគ្នាដែរដោយសារតែឪពុករបស់គាត់តែងតែធ្វើបាតម្ដាយរបស់គាត់ឲ្យព្រៀងប្រដៅកូនកូនយ៉ាងខុសខើដែលតែងតែវាគាត់នឹងបងស្រីរបស់គាត់នៅពេលដែលនីស៊ីកាវ៉ារៀនថ្នាក់ទី3 ម្ដាយរបស់គាត់ដែលមានជំនឿទឹកនោមផ្អែមដែលតែងតែចូលមន្ទីរពេទ្យម្ដងហើយម្ដងទៀតក៏បានទទួលមរណភាពនៅខាអ៊ូសភាឆ្នាំ1970គាត់ត្រូវបានបញ្ជូនទៅកន្លែងថៃតួមកុមារនៅឯយូណាហ្គោដោយសារតែគាត់លួចគាត់ត្រូវបានបង្រៀនឲ្យអាននិងសរសេរនៅពេលដែលគាត់ចាក់ចេញពីកន្លែងនោះឪពុករបស់គាត់ក៏បានលក់ផ្ទះ ហើយបំខំឲ្យនីស៊ីកាវ៉ាទៅស្វែងរកការងារធ្វើនៅឯទីក្រុងតូក្យូនិងអូសាកាមុនពេលត្រឡប់ទៅឯតូតូរីក្នុងខែតុលាឆ្នាំ1971នៅពេលគាត់ត្រឡប់មកវិញគាត់ត្រូវបានបងប្អូនស្រីម្នាក់របស់គាត់ចាប់បានហើយភ្លាមភ្លាមនោះត្រូវបានបញ្ជូនទៅមន្ទីរឃុំឃាំងអានិតិជនពីបាត់លួចជាច្រើនដង បន្ទាប់ពីត្រូវបានអនុញ្ញាតឲ្យឈប់សម្រាប់បੰដាអសននៅខែតុលាឆ្នាំ1973គាត់បានធ្វើការឲ្យសាច់ញាតិមួយចំនួនប៉ុន្តែនៅទីបំផុតគាត់បានលាឈប់ហើយតែងតែទៅលេងហាងប៉ាជីនគូនៅរោងកុននៅក្នុងអំឡុងពេលនោះគាត់បានស្កល់ជាមួយនឹងជនទុច្ចរិតក្នុងស្រុកហើយចាប់ផ្ដើមលួចលុយនិងបំផ្លិចបំលែងទ្រព្យសម្បត្តិ នៅប្រហែលម៉ោង12:30នាទីរំលងអាធ្រាត្រនៅថ្ងៃទី6ខែកក្កដាឆ្នាំ1974លីស៊ីកាវ៉ាដែលមានអាយុ18ឆ្នាំបានចូលទៅក្នុងហាងមួយនៅក្នុងតូតូរីហើយបានបញ្ខំម្ចាស់ហាងដែលជាស្ត្រីមានអាយុ26ឆ្នាំឲ្យដេកនៅលើដីស្ត្រីនោះបានធ្វើតាមការទាមទាររបស់គាត់ប៉ុន្តែនៅតែញញឹមហើយព្យាយាមនិយាយទៅកាន់គាត់ដែលធ្វើឲ្យគាត់ កត់ថានាងចំអឲ្យគាត់ជាការឆ្លើយតបគាត់ក៏បានកាត់សុសៃឈាមខារ៉ូទិតរបស់នាង៣ដងដោយប្រើកំបិតផ្ទះបាយរួចកសម្លាប់នាងបន្ទាប់មកគាត់បានលួចកាបូបរបស់នាងដែលមានលុយចំនួន២២០០០យ៉េនហើយក៏រត់គេចខ្លួនបាត់ទៅប៉ុន្តែក៏ត្រូវបានគេចាប់ខ្លួននិងនាំយកទៅកាន់ប៉ូលីស៦ម៉ោងក្រោយមកក្រោយមកគាត់ត្រូវបានកាត់ទោសពីបទមនុស្សជាតិប៉ុនប៉ងរំលោភ លួយនឹងខ្លែងបន្លំដោយត្រូវបានកាត់ទោសជាប់ពន្ធនាគារ2 5ទៅ10ឆ្នាំខណៈដែលព្រះរាជអាជ្ញាដែលដឹកនាំរឿងក្តីនេះគឺលោក Hideo Okano ជាជេតានីស៊ីកាវ៉ានឹងត្រូវបានស្ដារនីតិសម្បទានៅក្នុងពន្ធនាគារបន្ទាប់ពីចំណាយពេល158ថ្ងៃនៅពីក្រោយការខុំខៀង Nishikawa ត្រូវបានដោះលែងពីពន្ធនាគារ Matsu'e នៅថ្ងៃទី19ខែមិថុនាឆ្នាំ1984អររយៈពេល2ខែបន្ទាប់គាត់បានធ្វើការនៅហាងប៉ាឈីនកូក្នុងទីក្រុង Matsu'e ដោយប្រើស្ថានីយ៍រត់ភ្លើងក្នុងដំបានដើម្បីធ្វើដំណើរត្រឡប់ទៅផ្ទះនៅឯតូទូរីវិញនៅយប់ថ្ងៃទី10ខែកញ្ញា Nishikawa ដ <Nicida> ែលកំពុងតែមានបញ្ហាលុយ បានព្យាបាល plant ស្មាក់មួយនៅឯតូទូរីដោយគំរាមប្អូនស្រីរបស់ម្ចាស់ហាងដែលមានអាយុ58ឆ្នាំដោយកម្មបັດផ្លាយឈើប៉ុន្តែមិនបានសម្រេចហើយត្រូវបានចាប់ខ្លួនផ្លាមផ្លាមនៅខែមករាឆ្នាំ1985គាត់ត្រូវបានកាត់ទោសពីបទប៉ុមមនុស្សធម៌និង plant ហើយត្រូវបានកាត់ទោសរយៈពេល7ឆ្នាំនៅពន្ធនាគារតូទូរី នៅក្នុងអំឡុងពេលខុំខៀងគាត់បានវាយជាមួយនឹងមិត្តរួមបន្ទប់ជាញឹកញយដែលក្រោយមកគាត់ក៏ត្រូវបានគេដាក់ឲ្យនៅដាច់ដោយឡែកនិងបដិសេធការដោះលែង។នៅចិត្តចង់បញ្ចាំនៃការកាត់ទោសរបស់គាត់នីស៊ីកាវ៉ាបាននិយាយថាគាត់មិនចង់ត្រូវបានគេដោះលែងនោះទេព្រោះគាត់គ្មានអ្វីឡើយ។ការជាប់ឃុំរបស់គាត់បានបញ្ចប់នៅថ្ងៃទី25ខែតុលាឆ្នាំ1991ហើយទឹកជាង2ខែក្រោយមក គាត់ក៏ចាប់បានការសម្ລັບរបស់គាត់2ថ្ងៃបន្ទាប់ពីការដោះលែងនីស៊ីកាវ៉ាបានផ្លាស់ទៅរស់នៅជាមួយនឹងអតីតអ្នកទោសដែលគាត់បានជួបនៅក្នុងពន្ធនាគារតូតូរីដោយរស់នៅក្នុងខុនដូរបស់គាត់នៅឯគូរ៉ាសិក៊ីខេត្តអូកាយាម៉ានៅក្នុងរយៈពេល41ថ្ងៃក្រោយមកគាត់ក៏បានជាយាមច្របាច់កស្រ្តីម្ចាស់ហាងម្នាក់ប៉ុន្តែបានរត់គេចខ្លួនដោយមិនលួចអ្វីនោះទេ ថ្ងៃទី6ខែធ្នូគាត់បានទៅផ្ទះអតីតមិត្តភ័ក្តិរបស់គាត់និងនិយាយជាមួយនឹងប្រពន្ធរបស់គេប៉ុន្តែនៅពេលមួយគាត់បានចាប់កូនអាយុ3ឆ្នាំរបស់ប្តីប្រពន្ធនោះឲ្យបានគំរាមសម្រាប់ចៅប្រស្នបារស្រ្តីនោះមិនអោយលួយគាត់នៅទីបំផុតគាត់បានលួងលោមនាងអោយបដលួយអោយគាត់ប៉ុន្តែបន្ទាប់មកបានរត់ចេញពីខុនដូដោយមិនយកលួយទៅ អពត្វិវហេនេះត្រូវបានរាយការណ៍ទៅប៉ូលីសដែលបានចេញដេកាដើម្បីចាប់ខ្លួនគាត់4ថ្ងៃក្រោយមកនីស៊ីកាវ៉ាក៏បានផ្លាស់ទៅផ្ទះរបស់អ្នកស្គាល់គ្នាម្នាក់ទៀតពីគុកដែលគាត់បានលួចលុយចំនួន145,000យ៉េនហើយក៏បានរត់បាត់ភ្លៀងភ្លៀងនៅថ្ងៃដដែលនោះគាត់បានចោះឈ្មោះនៅសន្តាគមន៍មួយនៅឯហ៊ីមេជីខេត្តយូហ្គោជាកន្លែងដែលគាត់ស្្នាក់នៅរយៈពេល2ថ្ងៃបន្ទាប់ នៅម៉ោងប្រហែលជា4រសៀលថ្ងៃទី11ខែធ្នូឆ្នាំ1991លីស៊ីកាវ៉ាបានឈប់នៅការិយាល័យរបស់ក្រមហ៊ុនផ្លូវដែកជប៉ុនខាងលិចនៅជិតស្ថានីយ៍ហ៊ីមេជីដើម្បីសុំការណែនាំពីបុគ្គលិកបន្ទាប់មកគាត់ក៏បានផ្ៀងទៅលើបញ្ចោនិយាយថាគាត់គឺជាមនុស្សដ៏គួរឲ្យខ្លាចហើយបន្ទាប់មកក៏បានរត់គេចខ្លួនយ៉ាងប្រញាប់ ក្នុងខណៈពេលនោះបុគ្គលិកម្នាក់ទៀតក៏បានរាយការណ៍ពីហេតុការណ៍នេះទៅកាន់ប៉ូលីសនៅយប់បន្ទាប់នីស ிக ាវ៉ាបានចូលទៅក្នុងស្នេកបាគូមីហើយគាត់បានគតុបនឹងហើមម្ចាស់ហាងដែលមានឈ្មោះថាគូមីកូ마사គីដែលមានអាយុ45ឆ្នាំហើយបានលួចលុយចំនួន6000យ៉េននិង gives certificate និងសម្បត្តិឆ្នោតនៅយប់ដដែលនោះគណៈប៉េដែលជីកលើរថភ្លើងខ្សែ Sun In Mainland គាត់បានបោះអាវុធដែលប្រើសំឡាប់ជនរងគ្រោះចោលតាមបងអួយហើយក្រោយមកក៏បានបោះបានអន្នទៀនរបស់ជនរងគ្រោះចោលនៅស្ថានីយ៍ Kinousaki Onsen កបរបស់ Masaki ក៏ត្រូវបានរកឃើញនៅទីនោះរួមជាមួយនឹងสนามរៀមដៃរបស់កីតករសំឡាប់នាងផងដែរ សាកសពស្រ្តីនេះត្រូវបានគេរកឃើញនៅមោងប្រហែលជា8:20នាទីនៅថ្ងៃទី25ខែធ្នូជាមួយនឹងស្នាមរបួសជាច្រើននៅលើកនិងពោះរបស់នាង។ដំបូងឡើយប៉ូលីសខេតជូកូបានសង្ស័យទៅលើមិត្តភ័ក្តិរបស់ម៉ាសាគីដោយអះអាងថាអាចមានលក្ខភាពខ្លាំងដែលម៉ាសាគីត្រូវបានសម្ឡាប់បន្ទាប់ពីការផឹកស្រា។ប៉ុន្តែព្រឹកស្អែកនេះត្រូវបានចរាចរណ៍ចូលនៅពេលក្រោយ។ រុសៀលថ្ងៃបន្ទាប់ពីគតិកម្មនីស៊ីកាវ៉ាបានកក់បន្ទប់នៅឯតូសូកូអ៊ីនក្នុងយ៉ូណាហ្គូដោយបងប្រាក់ជាមួយនឹងសម្បត់ឆ្នោតដែលគាត់បានលួចពីរថ្ងៃក្រោយមកប៉ូលីម្នាក់បានសួរនាំគាត់ពីបាត់ថ្លាន់ដែលមិនពាក់ព័ន្ធប៉ុន្តែមិនមែនជាករណីគតិកម្មថ្មីថ្មីនេះទេហើយគាត់ក៏ត្រូវបានជំរះពីការចោលប្រកាន់ នៅលង្ងារថ្ងៃទី20ខែធ្នូនីស ிக ាវ៉ាបានទៅស្នេហ៍បាមួយនៅមាត់ស៊ូអេខេតស៊ីម៉ាណេដោយស្នើសុំឲ្យបុគ្គលិកបិទហាងព្រោះគាត់មិនចង់ស្ដាប់សំឡេងច្រៀងមិនពីរោះរបស់អតិថិជនផ្សេងទៀតការព្យាយាមរបស់គាត់ក្នុងការបញ្ចុះបញ្ចូលអ្នកគ្រប់គ្រងឲ្យធ្វើដូច្នេះអស់រយៈពេលកន្លះ month ប៉ុន្តែមិនបានជោគជ័យឡើយអតិថិជនបានចាប់ដើមមកកាន់តែច្រើនហើយគាត់ក៏ត្រូវបានបញ្ខំឲ្យចាកចេញ គាត់បានត្រឡប់ទៅទៅទូរីវិញមួយរយៈខ្លីព្រន្តែបានលាក់ខ្លួនអស់រយៈពេលពី2ខែនៅក្នុងឧឈៀនក្នុងស្រុកមួយខណៈដែលគាត់ត្រូវបានដេញដោយក្រុមជូនពីយាដែលកិតថាគាត់គឺជាចោរនៅថ្ងៃបន្ទាប់នៅ month ប្រហែលជា12ដល់ month 1 Nishikawa បានចូលទៅក្នុងស្នេកបាគីហើយបានជ rob ាច់កោ Fumiko Takahashi ដែលមានអាយុ55ឆ្នាំរួចលួចប្រាក់ប្រហែលជា200000យ៉េន ភ្លៀមៗនោះគាត់ក៏បានជិះតាក់ស៊ីពីស្ថានីយ៍ Matsue ហើយធ្វើដំណើរទៅ Yonago ហើយបន្ទាប់មកក៏ទៅកាន់ Snake Bar មួយទៀតនៅឯ Kurayoshi គាត់បានដាក់កបោបមួយដែលមានចាំធ្វើប្រឡាក់ឈាមរបស់គាត់នៅម៉ោង3:30នាទីនៅថ្ងៃនោះ Nishigawa បានបើកร้านទៅឯ Kyoto ពីកន្លែងដែលគាត់បានទូរស័ព្ទទៅម្ចាស់ហាងប៉ុន្តែมันបានត្រឡប់មកវិញនោះទេ នៅថ្ង <tos ៃទី24ខែធ្នូវេលាម៉ោង1:30នាទីសមាជិកគរសាបានប្រទះឃើញសាកសពរបស់តាកាស៊ីនៅក្នុងហាងដោយបានទទួលស្គាល់ឈ្មោះចំនួន3ចំត្រង់របស់នាងនៅពេលនោះនីស៊ីកាវ៉ាបានចាស់ឈ្មោះនៅជាន់ខាងលើនៃស្នេហិតបាម៉ាគីជាកន្លែងដែលគាត់នឹងធ្វើគិតកម្មបន្ទប់ប្រលឹមថ្ងៃទី26ខែធ្នូ នេះសិកាវ៉ាបានទៅជន់ទី1នៃស្នេកបាម៉ាគីដោយបានចាក់កោរបស់គ្យូហារ៉ាដាដែលមានអាយុ55ឆ្នាំដោយកម្បិតហើយបន្ទាប់មកបានលួចលុយចំនួន5000យ៉េនសាក់សັບរបស់នាងត្រូវបានគេរកឃើញនៅ روسيا ថ្ងៃបន្ទាប់ដែលមានរបូសពីរកន្លែងនៅកនឹងមួយកន្លែងនៅផ្នែកខាងឆ្វេងនៃទ្រុងព្រមទាំងមានស្នាមជ្របាច់កផងដែរ ដោយប៉ូលីសខេតគ្រីតូកំណត់ថានាងបានស្លាប់ដោយសារតែការបាត់បងឈាមច្រើនពេកបន្ទាប់មកក្រុមសើបអង្កេតមួយត្រូវបានបង្កើតឡើងនៅស្ថានីយ៍ប៉ូលីសកូជូដើម្បីសើបអង្កេតលើហេតុការណ៍នេះដោយមិនស្គាល់ពួកគេនីស៊ីកាវ៉ាបានលួចស្ដាប់អ្នកសើបអង្កេតឲ្យបានសម្រេចចិត្តថាគាត់នឹងចាក់ចេញនៅថ្ងៃបន្ទាប់នៅព្រឹកថ្ងៃទី28ខែធ្នូនីស៊ីកាវ៉ាបានទៅស្នេកបាននាគាម៉ា ដែលមានចម្ងាយប្រហែលជា200ម៉ែត្រពីកន្លែងអ ுக ្រកកម្មចុងក្រោយដែលគាត់បានចាក់ណូរីកូមូរາກាមីដែលមានអាយុ51ឆ្នាំដោយកំបិតរួចលួយលុយចំនួន10000យ៉េនគណៈពេលដែលគាត់កំពុងស្វែងរកវត្ថុមានលម្អៃបន្ទែមគាត់ត្រូវបានរកឃើញដោយកូនប្រុសដែលមានអាយុ25ឆ្នាំរបស់ជុនរងครัวរួចគាត់បានវាមុខកូនប្រុសជុនរងគ្រួសនឹងដបស្រា bia រួចគាត់រត់គេចខ្លួនបាត់ទៅ كون ប្រុសរបស់ជុនរងគ្រូមានរបួសបន្តិចបន្តួចប៉ុន្តែមូរາກាមីបានស្លាប់ដោយសារតែការបាត់បង់ឈាមនៅមន្ទីរពេទ្យប៉ូលីសខេយូតូជឿថាហេតុការណ៍ថ្មីៗទាំងពីរគឺមានជាប់ពាក់ព័ន្ធគ្នាហើយក៏បានបំកការក្រុមសើបអង្កេតដើម្បីចាប់ឃាតករក្នុងពេលនោះលីស៊ីកាវ៉ាបានតម្លាក់ខ្លួននៅអាយផ្ទះសំណាក់មួយក្នុងថេនូជីគូខេត្តអូសាខានៅថ្ងៃបន្ទាប់នៅពេលដែលប៉ូលីសខេយូហ្គូជិញនៃការចាប់ខ្លួនគាត់ គាត់បានបង់ប្រាក់ចំនួន5000យ៉េនហើយបានរត់គេចខ្លួនបាត់ទៅគណៈពេដែរពិនិត្យមើលកន្លែងកើតហេតុឧបគ្រឹតកម្មអ្នកសើបអង្កេតមកពីខេត្តទាំងបីបានរកឃើញនំរុយជីច្រើនដែលបង្ហាញថាជនល្មើសគឺតែម្នាក់ឧទាហរណ៍ចាប់តាំងពីហេតុការណ៍ទៅលើតាកាហាហាស៊ីកីតកោបានបានសន្លប់ຕົកដានស្បែកជើងពីស្បែកជើងប៉ាតាមូនស្ទាហើយสนามរៀមដៃក៏ត្រូវបានរកឃើញនៅលើសាកសពរបស់ម៉ាសាគីផងដែរ នឹងកិច្ចកម្មទៅលើមូរ៉ាកាមីតាមរៀបដៃគឺត្រូវនៅម៉ាសាកាត់ស៊ូនីស ிக ាវ៉ាដែលត្រូវបានដោះលែងពីពន្ធធានាគីតូតូរីក្នុងខែតុលាបន្ទိုင်ពីលើនេះជួនរងគ្រោះ3នាក់ក្នុងចំណោមជួនរងគ្រោះទាំង4នាក់គឺត្រូវបានច្របាច់កមុននឹងគេចាក់សម្លាប់ហើយទាំង4នាក់គឺជាមច្ឆាហាងស្នេកបាដែលមានទ្រព្យសម្បត្តិសត្វតែត្រូវបានសម្លាប់នៅពេលយប់ ម្យ៉ាងវិញទៀតប៉ូលីសខេតអូកាយាម៉ាក៏កំពុងស៊ើបអង្កេតលើករណីផងដែរចំពោះការលួចដែលបានកើតឡើងនៅថ្ងៃទី10ខែធ្នូដូច្នេះហើយការប្រជុំរួមគ្នារវាងអង្គភាពប៉ូលីសប្រចាំខេតត្រូវបានធ្វើឡើងនៅទីបញ្ជាការក៏ត្រូវបានគេសម្្រេចថានីស៊ីកាវ៉ាគួរតែត្រូវបានចោទបញ្ជីជាអ្នករត់កិច្ចខលួនសម្រាប់ការលួចប៉ុន្តែនៅតែនៅតែជាជនសង្ស័យលើកហេតុកម្ម มันอยู่ประมาณបន្ទាប់ពីខែតនេះមួយនេះមួយបានបញ្ជូនអ្នកសើបអង្កេតដើម្បីកំណត់ថាតើករណីនេះប៉តិមានទំអ្នកតំណងគ្នាមែននោះប៉ូលីសទាំង៤ដែរដឹកនាំដោយប៉ូលីសខេតយូโกបានដាក់ចែងដូចការចាប់ខ្លួននីស៊ីកាវ៉ាតុនតឹមនឹងនេះនីស៊ីកាវ៉ាខ្លួនគាត់ផ្ទាល់បានលាក់ខ្លួននៅក្នុងផ្ទះរបស់អតីតអ្នកស្គាល់គ្នាក្នុងពន្ធនាគារក្នុងខេតវាកាយាម៉ា រួយគាត់បានធ្វើដំណើរតាមរថភ្លើងខ្សែហាន់វ៉ាហើយបានធ្វើដំណើរទៅកាន់ស្ថានីយ៍តេណូជីជាកន្លែងដែលគាត់ស្នាក់នៅផ្ទះសំណាក់ក្នុងទីក្រុងអូសាកាក្រោមឈ្មោះคล้ายๆបន្ទាប់មកគាត់បានរើតាផាតាមិនទល់មុខហានាអេកាត់ស៊ូរ៉ាដែលជាស្រីល្បីឈ្មោះរាគូកូកាហើយបានប្លន់អាផាតាមិនជិតខាងមួយភ្លៀមភ្លៀមនៅថ្ងៃបន្ទាប់ប្រហែលជាម៉ោង2:00រសៀល គាត់បានលួចចូលទៅក្នុងខុនដូមួយក្នុងឯតៃតូហើយបានលួចកាបូបមួយដែលមានលុយ40,000យ៉េននៅពេលនោះអបតិវៈហេតុនេះត្រូវបានចាត់ទុកថាជាការលួចកុហកផ្ទះចាប់ពីថ្ងៃទី1ដល់ថ្ងៃទី5ខែមករាឆ្នាំ1992នីស ிக ាវ៉ាបានលាក់ខ្លួននៅក្នុងអផាតមិត្តរបស់គាត់ដោយចំណាយពេលភៀកចររបស់គាត់តែម្នាក់ឯងឬជជែកជាមួយនឹងអ្នកជិតខាងដែលមានអាយុ80ឆ្នាំ នៅថ្ងៃទី4ខែមករាគាត់បានទិញស្បែកជើងបតាថ្មីដោយខ្លួនឯងនៅហាងលក់ស្បែកជើងនៅ IEB Suhigashi ហើយបានបោះស្បែកជើងចាស់របស់គាត់នៅក្នុងធំសម្រាប់កបែហាងដែលក្រោយមកត្រូវបានគេយកទៅរោងចក្រកែច្នៃនៅ I Suminoeiku នៅថ្ងៃទី5ខែមករាប្រហែលជាម៉ោង10:45នាទីនីស ிக ាវ៉ាបានគោះទ្វាររបស់កាត់សុរាដើម្បីខ្ចីទូរស័ព្ទរបស់នាងសម្រាប់ការហៅទូរស័ព្ទនៅពេលដែលនាងយកទូរស័ព្ទទៅឲ្យនៅទ្វារខាងមុខស្រាប់តែគាត់បានស្ទុះចូលទៅក្នុងបន្ទប់ហើយច្របាច់កនាងរហូតដល់សន្លប់នៅពេលដែលកាត់សុរាភ្ញាក់ដឹងខ្លួននាងបានឃើញថាគាត់កំពុងតែរុះរើបន្ទប់ ហើយបន្ទាប់ពីគាត់បានដឹងថានាងបានភញាក់ឡើងនីស ிக ាវ៉ាក៏បានចាប់ដើមច្របាច់កនាងម្ដងទៀតគាត់បានគំរាមស្រីនោះឲ្យប្រាប់ថាលុយនៅទីណាហើយពេលដែលគាត់បានធូរដៃលើកាត់សុរានាងក៏បានប្រាប់គាត់ថាលុយនៅឯណាបន្ទាប់មកនីស ிக ាវ៉ាបានលួចលុយចំនួន140000យ៉េនរួចក៏បានរត់ចេញពីអផាតមេនដោយមិនបានសំឡတ်ជន់រងគ្រោះឡើយ ក bon ាត់សូរ៉ាត្រូវបានគេបញ្ជូនទៅមន្ទីរប៉ារយៈពេល10ថ្ងៃដោយសារតែរបួសរបស់នាងហើយក៏បានជាសះស្បើយឡើងវិញបន្ទាប់មកនាងបានទរស័ព្ទទៅនាយកដ្ឋានប៉ូលីសក្នុងតំបន់ភ្លៀងភ្លៀងដើម្បីរៀបការពីការវាយប្រហារទៅលើនាងឆ្លើយតបនឹងបញ្ហានេះប៉ូលីសខេត្តអូសាកាបានចាប់ផ្ដើមការស៊ើបអង្កេតលើករណីប្លន់និងការប៉ុនប៉ងមនុស្សឃាតហើយបន្ទាប់ពីបានពិនិត្យស្នាមដៃដែលជន់វាយប្រហារបានបន្សល់ទុក ពួកគេបានភ្ជាប់ជាមួយនឹងអุกក្រិតកម្មរបស់នីស៊ីកាវ៉ានៅថ្ងៃដដែលនោះផ្ទះសំណាក់នៅសន្តហាគារទាំងអស់ក្នុងប្រទេសត្រូវបានបិទទ្វារគណៈដេប៉ូលីសនៅទីក្រុងអូសាខាគ្យូតូនិងជូហ្គូបានដឹកនាំក្រុមនៅក្នុងកិច្ចខំប្រឹងប្រែងមួយដើម្បីចាប់ខ្លួនអุกក្រិតជននៅថ្ងៃទី6ខែមករាឆ្នាំ7នៃទីយុគ នីសីកាវ៉ាបានទៅជួលទី5នៃខុនដូមួយក្នុងតៃតូគាត់បានគោះទ្វារហើយពេលដែលមច្ចាផ្ទះដែលជាបុគ្គលិកការិយាល័យមានអាយុ31ឆ្នាំបានបើកទ្វារគាត់បានក៏ហក់នាងថាម្ដាយនឹងឪពុកខ្មែករបស់គាត់កំពុងតែឆ្លុះប្រកែកគ្នាហើយសូមឲ្យនាងឲ្យគាត់នៅជាមួយនាងមួយរយៈគាត់ត្រូវបានអនុញ្ញាតឲ្យស្នាក់នៅខាងក្នុងរយៈពេល16ម៉ោង គាត់មើលទូរទស្សន៍និងលេងហ្គេមជាមួយនឹងកូនប្រុសរបស់នាងមានអាយុ7ឆ្នាំហើយគាត់ថែមទាំងឲ្យលុយកូននាងចំនួន10000យ៉េនទៀតផងមិនយូរប៉ុន្មានស្ត្រីនោះនៅទីបំផុតមានការសង្ស័យទៅលើគាត់បន្ទាប់ពីគាត់មិនព្រមចាក់ចេញប៉ុន្តែនៅតែអនុញ្ញាតឲ្យគាត់ឆណាក់នៅព្រឹកព្រលឹមនៅពេលដែលកូនប្រុសរបស់នាងកំពុងតែដេកលក់នីស៊ីកាវ៉ាបានក្រោកពីដើមនៃដើម្បីទៅយកទឹកមួយកែវ ប៉ុន្តែគាត់ស្រាប់តែចូលទៅក្នុងបន្ទប់របស់ស្រ្តីម្នាក់នោះហើយចាប់ដ้ามច្របាច់កនាងស្រ្តីនោះបានស្រែកឡើងបណ្ដាលឲ្យគាត់លែងដៃពីលឺករបស់នាងហើយកូនប្រុសនាងក៏បានញាក់រួចចាប់ដ้ามយំមួយសន្ទុះក្រោយមកគាត់ក៏ចាប់ដ้ามច្របាច់កនាងកាន់តែខ្លាំងម្ដងទៀតប៉ុន្តែក៏បានលែងដៃម្ដងទៀតបន្ទាប់ពីក្មេងប្រុសចាប់ដ้ามយំម្ដងទៀត ទីបំផត់នីស៊ីកាវ៉ាបានដោះលែងនាងសុំទោសចំពោះអ្វីដែលគាត់បានធ្វើហើយបានសារភាពចំពោះអតកិញ្ញាននិងអุก ੍ਰ ិតកម្មរបស់គាត់ទាំងស្រុងលុះបែរស្ដាប់រឿងរាយទាំងស្រុងហើយគាត់ក៏ប្រាប់ស្រ្តីរូបនោះថាគាត់ចង់ប្រកាសខ្លួនឲ្យបលិសនៅពេលព្រឹកឡើងនៅម៉ោង10:40នាទីនីស៊ីកាវ៉ាបានឲ្យស្រ្តីម្នាក់នោះនាំកូនទៅសាលារៀន ប៉ុន្តែมันបានទៅជាមួយពួកគេទេហើយនៅតែនៅក្នុងផ្ទះរបស់នាងបន្ទាប់ពីជូនកូនរបស់នាងដល់សាលារៀននាងបានប្រាប់គ្រូម្នាក់ថាតកដែររត់គេចខ្លួននៅផ្ទះរបស់នាងគ្រូបង្រៀននោះក៏ទៅកាន់ប៉ុស្តិ៍ប៉ូលីសក្បែរនោះហើយក៏ប្រាប់អញ្ញាធោមន្ត្រីប៉ូលីសបានប្រញាប់ប្រញាល់ទៅកន្លែងកាត់ហេតុហើយពួកគេក៏បានរកឃើញនីស៊ីកាវ៉ារួចបានចាប់ខ្លួនគាត់ ការិយាល័យរដ្ឋអញ្ញាសាធិរណៈនៅស្រុកអូសកាបានពន្យាពេលការចាប់ប្រកានគាត់វិបត្តិពន់ពอมមនុស្សជាតិនឹងបានដោយសារតែស្រ្តីដែលគាត់ស្នាក់នៅជាមួយមិនចង់ឲ្យគាត់ទៅទូទោសបន្ទាប់ពីការចាប់ខ្លួនរបស់គាត់នីស៊ីកាវ៉ាបានសម្ដែងការដឹងគុនរបស់គាត់ចំពោះកាត់សូរានិងស្រ្តីដែលបានស្ដាប់គាត់ហើយអាណិតគាត់ទោះបីជាគាត់បានធ្វើអ្វីក៏ដោយ បន្ទាប់មកគាត់បានសារភាពចំពោះហេតុកម្មទាំង4ហើយបានបញ្យលពីមូលហេតុរបស់គាត់ដោយនិយាយថាគាត់ចង់លួយលុយហើយគាត់អាចទទួលលួយបានដោយការសម្ឡាប់ប៉ុន្តែនៅទីបំផុតគាត់ក៏បានចាប់ដើមខួតខ្លួនគាត់មិនឲ្យធ្វើវាបន្តទៀតក្នុងរយៈពេលប្រហែលខែបន្ទាប់នីស ிக ាវ៉ាត្រូវបានសើបអង្កេតពីបទជាប់ពាក់ព័ន្ធក្នុងហេតុកម្ម ដែលនៅទីបំផុតបានធ្វើឲ្យខែទាំងបីចោលប្រកាសគាត់ពីអូក្រាទីកាមរៀងរៀងខ្លួនដោយសារมันមានបົດបញ្ញត្តិច្បាស់លាស់អំពីការមានកោដតែមួយដើម្បីកាត់ទោសជនសង្ស័យនៅក្នុងការសើបអង្គត្រង់គ្រីធំអញ្ញាធោបានចាត់វិធានការមិនធម្មតាໃນការចោលប្រកាសគាត់នៅចំពោះមុខតឡាការស្រុកអូសាការដែលករណីផ្ទុកសំណុំរឿងមានកម្រិតស្រាលបើប្រៀបធៀបតែនឹងអ្នកតន្ត្រី Nishikawa ត្រូវបានចោទប្រកាន់ដោយតុលាការស្រុកផ្សេងទៀតភ្លាមភ្លាមហើយបានតែងតាំងមេធាវីនៅក្នុងស្រុកពួកគេម្នាក់មួយប៉ុន្តែក៏ត្រូវបានគេកំណត់ថាគាត់មិនអាចបងថ្លៃផ្លូវច្បាប់បានដូច្នេះហើយអ្នកការពារសាធារណៈ3នាក់មកពីសមាគមគណៈមេធាវីអូសាកាត្រូវបានចាត់តាំងជាមេធាវីការពារក្តីរបស់គាត់នៅពេលនោះ Nishikawa បានចាប់ផ្ដើមបដិសេធរាល់អ ுக ្រិតកម្មផ្សេងទៀត ក្រៅពីការប៉ុនប៉ងធ្វើឃាតនៅអៃអូសាកាដែលនាំឲ្យមានការកាត់ក្តីដល់យូនិងស្មុកស្មាញដូច្នេះហើយការិយាល័យរដ្ឋអញ្ញាសាធារណៈស្រុកអូសាកាបានសម្រេចចិត្តបញ្ជូនព្រះរាជអាជ្ញាទៅពិនិត្យសំណុំរឿងនេះមួយនេះមួយហើយបន្ទាប់ពីបានឈានដល់កិច្ចប្រជុំព្រៀងព្រៀងជាមួយនឹងភាគីពាក់ព័ន្ធទាំងអស់ក៏ត្រូវបានសម្រេចជាផ្លូវការថាសំណុំរឿងនេះនឹងត្រូវបានបង្រួបបង្រួមនៅចំពោះមុខតឡាការស្រុកអូសាកា នៅថ្ងៃទី12ខែឧសភាឆ្នាំ1992នីស ிக ាវ៉ាត្រូវបានឃុំខ្លួននៅក្នុងពលធនីកាម៉ាត់ស៊ូអេដោយរងចាំការកាត់ទោសប៉ុន្តែនៅក្នុងខែមេសានៃឆ្នាំនោះគាត់បានព្យាយាមធ្វើអត្តឃាតដោយវាក្បាលរបស់គាត់ម្ដងហើយម្ដងទៀតទៅនឹងជញ្ជាំងបន្ទាប់មកគាត់ត្រូវបានផ្ទេរទៅមន្ទីរឃុំឃាំងអូសាកាដែលគាត់បានអាចកោដដៃរបស់គាត់ដោយឡាមនៅថ្ងៃទី29ខែមិថុនា មេធាវីរបស់គាត់បានអះអាងថាហេតុផលសម្រាប់ការធ្វើបាបខ្លួនឯងគឺដោយសារតែការក្លំមើយ៉ាងតឹងរ៉ឹងនិងការថប់បារម្ភកាន់តែខ្លាំងឡើងដោយសារតែការកាត់ក្តីនេះពេកខាងមុខរបស់គាត់ខណៈដែលព្រះរាជអាជ្ញាបានប្រកែកថាគឺដោយសារតែការមិនស្បាយចិត្តរបស់គាត់ចំពោះផោះតាងដែលប្រឆាំងនឹងគាត់នៅថ្ងៃទី24ខែកក្កដាឆ្នាំ1992 ការកាត់ក្តីដំបងរបស់마사카츠 উ នីស៊ីកាវ៉ាត្រូវបានប្ររពោលឡើងនៅតុលាការស្រុកអូសាការ៉ានឹងដឹកនាំដោយចៅក្រមអាកិរ៉ាណານាសាវ៉ាគាត់ត្រូវបានចោទប្រកាន់ពីបទមនុស្សជាតិនិងប្លន់ចំនួន4ដែលគាត់បានបដិសេធហាយបានផ្ដល់ការពន្យល់ដែលផ្ទុយគ្នាអំពីមូលហេតុព្រះរាជអាញ្ញាបានប្រឆាំងនឹងការអះអាងរបស់គាត់ជាមួយនឹងភොះតាំងដែលប្រ მო ពដុំ រ ूम ទៀងប្រភេទឈាមរបស់គាត់ដែលត្រូវគ្នាដែលត្រូវបានរកឃើញនៅកន្លែងកើតហេតុអุกក្រិដ្ឋកម្មដែលតាកាហាស៊ីត្រូវបានសម្ឡាប់និងសាកដីថ្លែងការរបស់សាក់សៃយ៉ាងវិញទៀតគ្មានអាវុធឃាតកម្មត្រូវបានគេរកឃើញនៅក្នុងករណីណាមួយឡើយដោយមេធាវីការពីក្តីរបស់គាត់បានប្រកែកថាគ្មានភស្តុតាងផ្ទាល់ដែលចម្អល់ទៅនីស៊ីកាវ៉ាជាភរិយាជននៅក្នុងសំណុំរឿងនេះមួយនេះនោះទេ នៅវគ្គទី2នៅថ្ងៃទី5ខែតុលាព្រះរាជអាជ្ញាបានបង្ហាញផុសតាងនោះគឺសម្បត្តិឆ្នោតដែលចំចោតយកពី마사គីដែលគាត់បានប្រាដើម្បីបង់ថ្លៃស្នាក់នៅរបស់គាត់នៅឯទូសុគូអ៊ីននីតិបំផុតមេធាវីកាពីក្ដីបានទទួលស្គាល់ការពិតថាស្នាមមេដៃទាំងពីរដែលបានរកឃើញនៅកន្លែងកាត់ហេតុឧបក្រឹតកម្មពិតជារបស់នីស៊ីកាវ៉ានៅថ្ងៃទី29ខែតុលា ជៅក្រុមទាំង3ក៏ដូចជាសមាជិកនៃអាយកានិងមេធាវីកាពីក្ដីត្រូវបានដឹកនាំទៅត្រួតពិនិត្យកន្លែងកាត់ឧក្រិដ្ឋកម្មទៅលើម៉ាសាគីនៅក្នុងការកាត់ក្ដីលេខទី4តែធ្វើឡើងនៅថ្ងៃទី21ខែធ្នូហានាអេកាត់សូរ៉ាបានបង្ហាញខ្លួនក្នុងនាមជាសាកសីសម្រាប់អាយកាដោយផ្ដោតសិក្ខាកម្មថានាងត្រូវបានវាប្រហាក់ដោយគាត់ហើយបង្ហាញពីចំនួនរបស់នាងថា ពេលនោះគាត់មិនមានគំរងសំឡាប់នាងទេតែនាងនៅតែចង់ឲ្យចុងចៅទទួលតោសយ៉ាងធ្ងន់ធ្ងរនៅតូឡាការស្រុកគ្យូតូនៅថ្ងៃទី29ខែមករាឆ្នាំ1993បុគ្គលិកស្រីម្នាក់ដែលធ្វើការនៅកន្លែងកាត់ដេគ្យូហានរដាត្រូវបានគេរកឃើញបានផ្ដោតសកិកម្មអំពីស្ថានភាពនៅក្នុងហាងមុននឹងក្រោយឧបក្រឹតកម្ម នៅក្នុងសាវនាការមួយផ្សេងទៀតនៅថ្ងៃទី28ខែកក្កដាឆ្នាំ1994មេធាវីរបស់នីស៊ីកាវ៉ាបានសារភាពថាភ ieck ច្រើនៃ180ចំណុចតកតងនឹងការសារភាពគឺទំនងជាការពុតប៉ុន្តែបានអះអាងថា12ចំណុចក្នុងចំណោមនោះតកតងនឹងករណី2ដែលកូនក្តីរបស់គាត់បានសន្នមត់ថាបានសារភាពចំពោះឃាតកម្មទាំង4គឺមិនស្ម័គ្រចិត្តទេ ហើយត្រូវបាននិយាយដោយគាត់ស្ថិតនៅក្នុងស្ថានភាពអស់កម្លាំងខ្លៅចិត្តនិងរាងកាយនៅថ្ងៃទី19ខែមិនិនាឆ្នាំ1995អាយកាបានបង្ហាញសម្ដីដែលជន់ជោបចោទត្រូវកាត់ទោសប្រហាជីវិតគេចដំណើរការនីតិវិធីត្រូវបានបញ្ចប់នៅថ្ងៃទី29ខែឧសភាដោយចៅក្រមយូស៊ិកីម៉ាស៊ូមូតូនិងគីឈីតានិកូជី ទទុសកួតថាផោះតាងដែលបានបង្ហាញនៅក្នុងគិតកម្ម៣ចុងក្រោយដែលចងអល់បង្ហាញពីកំហុសរបស់នីស៊ីកាវ៉ាប៉ុន្តែផោះរបស់គាត់នៅតែមិនច្បាស់លាស់សៅរណាកាកាត់តូត្រូវបានធ្វើឡើងនៅថ្ងៃទី11ខែកញ្ញាហើយប្រធានចៅក្រមការអូរូម៉ាត់ស៊ូមូតូបានប្រកាសការកាត់ទោសប្រហារជីវិតសម្រាប់នីស៊ីកាវ៉ានៅក្នុងសេចក្តីថ្លែងការណ៍ចុងក្រោយរបស់គាត់គាត់បានចងអល់បង្ហាញថា បាតុជាខ្វះខាតផោះតាងនៅក្នុងកិច្ចកម្មទៅលើម៉ាសាគីការសារភាពទោសរបស់អ្នកទោសក៏ដូចជាលទ្ធផលនៃការវិភាគ DNA ក្នុងស្នាមស្បែកជើងនៅតែបានភ្ជាប់នីស៊ីកាវ៉ាទៅនឹងឧក្រិដ្ឋកម្ម fleamfleam បន្ទាប់ពីការកាត់ទោសមេធាវីការពីក្តីរបស់នីស៊ីកាវ៉ាបានដាក់បណ្តឹងឧទ្ធរទៅកាន់តុលាការកំពូលអូសាការហើយនៅថ្ងៃទី21ខែមិករាឆ្នាំ1998 ការកាត់ក្តីមិនដឹងឧតតត្រូវបានធ្វើឡើងនៅចម្ពោះមុខចៅក្រមមីឈីអូកាគូតាមីនៅក្នុងនោះពួកគេបានប្រកាសថាតូនក្តីរបស់ពួកគេបានស្រវឹងនៅពេលនៃគតិកម្មដំបូងហើយមិនមានទោសពីឧក្រិដ្ឋកម្មដែលតាមដាននោះទេដោយស្នើសុំឲ្យមានការវាតម្លៃផ្នែកបិខលចរិតការកាត់ក្តីនៅតុលាការលើកទី15នៅថ្ងៃទី15ខែធ្នូឆ្នាំ2000បានធ្វើឡើង ដោយនីស៊ីកាវ៉ាបានប្រកាសថាມັນមានកំហុសពី3សัปดาห์បន្ទាប់ពីការសម្រេចនេះនីស៊ីកាវ៉ាបានបដូរនាមត្រកូលរបស់គាត់ទៅជាកាណាឌីដែលជានាមត្រកូលរបស់បុព្វជនម្នាក់ដែលបានមកស៊ូសុកទុករបស់គាត់នៅក្នុងពលធនីកាសេចក្តីសម្រេចនេះត្រូវបានប្រកាសនៅថ្ងៃទី20ខែមិថុនាឆ្នាំ2001ដោយចៅក្រម Moto Yasuke Kawakami តំណតូវប្រហារជីវិតនិងច្រានចៅបណ្ឌិតឧតត នីស៊ីកាវ៉ាត្រូវបានបញ្ជូនត្រឡប់ទៅមន្ទីរខុំខៀងអូសាខាហើយគាត់នៅនៅទីនោះបន្តរហូតដល់ការប្រហាជីវិតនៅថ្ងៃទី7ខែមិថុនាឆ្នាំ2005នីស៊ីកាវ៉ានិងមេធវីកាពាក្តីរបស់គាត់បានដាក់បណ្ដឹងឧទ្ធរចុងក្រោយនៅចំពោះមុខតុលាការកំពូលដែលមានចៅក្រមគូនីអូហាម៉ាដាជាប្រធានមេធវីបានស្នើសុំឲ្យកូនក្តីរបស់ពួកគេរួចតោះនៅក្នុងគតិក am ទៅលឺតាកាហាស៊ី Harada និង Murakami គណៈដែលប្រ ريع អញ្ញាបានផ្ដល់អនុសាអោយរក្សាការកាត់ទោសប្រហារជីវិតនៅថ្ងៃដ៏ដែរនោះចៅក្រម Hamada បានច្រានចោលបណ្ដឹងឧទោនិងដកកលទោសប្រហារជីវិតទៅលើ Nishikawa បន្ទាប់ពីការសម្ raiz ចិត្តរបស់តុលាការកំពូល Nishikawa និងក្រុមរបស់គាត់បានដាក់សំណើសរុបចំនួន10សម្រាប់ការជំនុំជម្រះឡើងវិញ ដោយជាឫយៗឆ្លើយតបទៅនឹងគម្រោងសំណួរដោយសកម្មជនប្រឆាំងនឹងការកាត់ទោសប្រហារជីវិតហើយអះអាងថាគាត់គ្មានកំហុសក្នុងអุกម្មកម្មនេះស umn ាចុងក្រោយរបស់គាត់ត្រូវបានចរចាណៅថ្ងៃទី11ខែឧសភាឆ្នាំ2017ហើយការបដិឆេទអនុវត្តការកាត់ទោសរបស់គាត់បានកំណត់នៅថ្ងៃទី18ខែកក្កដានៅក្នុងឆ្នាំនោះ Nishikawa មានអាយុ61ឆ្នាំត្រូវបានផ្ជួសកនៅឯមន្ទីរគុំខៀងអូសាខាការប្រハិតជីវិតទៅលើគាត់គឺត្រូវបានឫគុណដោយសមាជិកមួយចំនួននៃសង្គមជប៉ុនដោយពួកគេនិយាយថាគាត់ខ្លាចទិជាបែបនេះគឺដោយសារតើកាចਿੰចឹម៣បាច់ថៃរដ្ឋាភិបាលរបស់គាត់មិនបានល្អនឹងត្រូវបានគេសអនុមតថាត្រូវបានគេប្រព្រឹត្តអំពើយ៉ាងខុសខើទៅលើគាត់នៅឯកន្លែងកែតម្រូវ ហើយសម្រាប់ករណីគិតកម្មនៅថ្ងៃនេះក៏បានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតមកដល់ពេលនេះសន្យាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ